េលាសមាធិចិត្តស្ងប់ផងងប់នៅនិវរណធម៌ទាំងឡាយដើម្បីតោះឈ្មោះទៅការគោរពគុណនៃការរំលឹកនៅគុណធម៌ដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងដល់អនុត្តរសម្មាសម្ពុទ្ធញ្ញាណគឺពេលាគោរពតមនៅជាចូលមកដល់សន្តកាយវាចានៅចិត្តគោរពសំមើតាំងគេថាបណ្ណរាសីអមីហិនរាសម័យព្រះស្រាលាគេលងក្រានព្រមទាំងMay